បាទជំរាបសួរជំរាបសួរបងប្អូនទាំងគ្នាជំរាបសួរមិត្តភ័ក្តិទាំងគ្នាបាទថ្ងៃនេះមកពិសោធន៍សាប៊ូ Extra Wash បាទជូនបងប្អូនបានទស្សនាដែលបាទចង់ដឹងថាប្រសិទ្ធភាពល្អយ៉ាងណាមកតាមដានទាំងគ្នាបាទយើងយកទឹកមួយកែវណាបាទបន្តមកទៀតណាបាទគឺយើងបាទដាក់សាប៊ូបាទយើងដាក់សាប៊ូបាទសាប៊ូយើងដាក់នៅក្នុងប្រអប់ហ្នឹងបងប្អូនបាទដើម្បីកុំឲ្យបាទបាត់សភាពអុកស៊ីសែន សាច់ម្សៅសាប៊ូគឺម៉ត់ល្អបងប្អូនម៉ត់ល្អបាទយើងនេះដាក់ចូលទៅក្នុងទឹកបាទទៅមកទៀតបាទគឺយើងធ្វើការច្រឡងចិត្តកខ្វក់បាទអានេះគឺកណាត់បងប្អូនកណាត់បងប្អូនមើលកណាត់ណាបាទយើងដាក់ចូលទៅហើយយើងចាក់ទឹកខ្មៅបាទដូចជាប្រេងម៉ាស៊ីនអញ្ចឹងបាទបងប្អូនបាទជាទូទៅសាច់កណាត់បាទដែលប្រឡាក់ខ្លាំងគឺពិបាកណាស់នៅក្នុងការជំរាបបងប្អូនបាទអញ្ចឹងបងប្អូនតាមបានទាំងគ្នាបាទ ថែមទៀតបាទអត់ខ្មៅបាទអូខេបាទនេះគឺសាច់ក្រណាត់ដែលប្រឡាក់ដូចអាវយើងអញ្ចឹងបងប្អូនដូចអាវអញ្ចឹងបាទតែប្រឡាក់គឺពិបាកនៅក្នុងការជម្រាបបំផុតបាទបងប្អូនជាទូទៅអាវប្រឡាក់ណាបាទគឺយើងនឹងបោះចោលហើយបាទពេលនេះខ្មៅបាទមិននេះគឺកណាត់សតែឥឡូវគឺប្រែជាខ្មៅអញ្ចឹងយើងមកពិសោធន៍ជាមួយនឹងសាប៊ូ Extra Wash ទាំងអស់គ្នាបាទយើងដាក់ចូលទៅ បាទបញ្ជាក់ជូនបងប្អូនទាំងអស់គ្នាបាទសាប៊ូ Extra Wash នេះគឺអត់មាននៅសត្វទឹកកាត់មិនរមើសណាបាទមិនធ្វើឲ្យខូចសាច់កណាត់មិនពុកមិនផុយបាទនេះជូនគុណភាពជូនបងប្អូនទាំងអស់គ្នាអញ្ចឹងនេះគឺបាទយើងលូកត្រាំជាទូទៅបើសិនជាសាប៊ូដែលកាត់គឺយើងអត់ហ៊ានលូកប៉ះចាប់ទេបងប្អូនណាបាទទៅថ្ងៃនេះបងប្អូនមកទស្សនាមើលថាសាប៊ូ Extra Wash អាចកម្ចាត់ចោលរាល់បាក់តេរីក៏ដូចជាថ្នាំប្រឡាក់បាទដែលជាប់មកលើសាច់ក្រណាត់ណាបាទបានឬអត់ទើបតែយើងតាមដានមើលបញ្ជាក់ជូនសាប៊ូ Extra Wash នេះគឺមានប្រសិទ្ធភាពខ្លាំងនៅក្នុងការកម្ចាត់ចោលរាល់ថ្នាំប្រឡាក់បាក់តេរីបាទដែលជាប់មកលើសាច់ក្រណាត់ជាពិសេសគឺបងបងដែលស្រឡាញ់សាច់ក្រណាត់ស្អាតស្អាតទើបតែកាត់ថ្មីថ្មីណាបាទបងប្អូនស្រឡាញ់មិនទាន់បានពាក់ប្រហែលថ្ងៃផងប្រឡាក់ណាបាទប្រឡាក់ទឹកសេរីប្រឡាក់ទឹកនំបញ្ចុកបាទប្រឡាក់ប្រេងម៉ាស៊ីនប្រឡាក់ក្អែលណាបាទប្រឡាក់ទឹកប៊ិចទឹកហ្វឺតណាបាទបងប្អូន បងប្អូនអាចជ្រើសរើសបានជាមួយនឹងសាប៊ូ Extra Wash ណាបាទដែលមានប្រសិទ្ធភាពខ្ពស់បាទនៅក្នុងការកម្ចាត់ចោលរាល់ស្នាមប្រឡាក់បានហើយមិនធ្វើឲ្យពុកផុយឬខូចសាច់កណាត់ទេធានាជូនគុណភាព100%បងប្អូនប្រើមិនល្អហ៊ានសងលុយវិញចាប់អារម្មណ៍ចង់បានសាប៊ូល្អកុំចាញ់របស់បងប្អូន Extra Wash ជួយបាទ។